អីមិនអត់ចេះធំសោះហើយឆ្កល់ដែរអាឈឺនេះអាមានលុយមិនឈឺទេអាយុទីមកធ្លាក់មកឈឺពេលជន់គ្នានឹងទៀតទីមកអីហេច្នះណាស់គាត់កោសខ្យល់ប៉ណ្ណឹងអត់ចេះធំទីមកអីហេឥឡូវសួរនេះអាឈឺកោសខ្យល់ហើយអាគេឌីលរាល់ថ្ងៃនេះសួរអាណាឈឺជាងមិនសួរអីទេអាគេឌីលវាឈឺឈឺហើយតែយើពីមុខក្រាស់ដូចចប់ហើយអត់លុយមិនឈុំងងបាក់ផ្កាមុខនេះក៏វាសពូននេះមើលមុខស្ដើងមុខស្ដើងក៏ថ្ងាស់បាត់ស្អីមុខស្ដើងអាឈឺនោះអញ្ចឹងអាពេលមានលុយបោបោមិនឈឺឯងអាឯងលះហាមិនជាន់អាឈឺអាយុទៅចាក់ហ្មងណាចង់អើយមិនដែរផ្ទះលុយ100សោះវាលុយអាប់ហួសចិត្តអីកោជួបមកអញឲ្យទៅលឿនលឿនម៉េះលោកឯងលៀមតាន់អស់មកកំប៉ុងផងមកដល់មកផ្ទះឯងបាត់ហេហើយស្អីហ្នឹងហាមកស្អីគេមកស្អីគេញ៉ៃញ៉ៃមកអង្គុយមកផ្ទះអីទៀតអរគុណបងអាយុទីមកអរគុណអីទៀតអរគុណអីគេអរគុណហ្នឹងឯងបងនេះនេះខ្ញុំដឹងគុណមកឯងខ្ញុំឲ្យវាលីមួយនេះហេហេដឹងគុំស្អីគេមិនទាន់ឲ្យលុយ100ផងហើយដឹងគុំស្អីគេនូនូនូអូយគ្មានបាន100ផងហ្នឹងមានលុយណាឲ្យលុយពេញកាណែណែណែយកទៅវិញទៅយកទៅវិញស្អីគេយកទៅវិញទៅជូនបងតាបងជូនបងតាអត់យកទេវលីគេចាស់ឯងយកមកណានេះដឹងគុណខ្ញុំខ្ញុំដឹងគុណបងដឹងគុណអីគេដែលគាត់ដឹងគុណអីបងឲ្យលុយខ្ញុំចាយខ្ញុំមុននោះអាយុទីមកខ្ញុំបានឲ្យផងថាឲ្យតែយកទៅវិញទៅជូតបងជូតបងខាយកទេយកបលីពីណាមកគេទៅនឹងវិញទៅអូស្ដាប់ស្ដាប់មកលោកស្រីអូយឆ្នោមឯងនេះឯងអឺឥឡូវខ្ញុំគិតចេះយើងសាក់ទិញថ្នោតមហាសំណាងសាក់លបងឯងទីតែទិញថ្នោតវិញឯងអើឆ្នោតធំឆ្នោតមហាសំណាងគេនោះគុំគិតគេកោសត្រូវកោសត្រូវពេញភូមិមកភូមិយើងបងមួយនៅខាងកើតក៏គេកោសត្រូវដែរណាអូ4 5ឆ្នាំហើយមើលទាំងឃើញនោះអាទូទោះឃើញអីណាស់ណាត្រូវតែគេនោះអាបើត្រូវតែគេបើយើងនេះអត់ដែរបានទិញយកមកកោមើលផងហើយសយត្រូវ20លាន80លានអា100លានទៅយើងមិនសងគេគ្រប់ហើយតែមើងមានលុយសងគេអត់ខ្ចាល់ឯងក៏វាកោអត់ចាញ់ដែរឯងក៏អត់ឈឺដែរហើយឃើញអត់លុយខ្ញុំឯងកោចាញ់កោចាញ់ហីឥឡូវមិនអើលោកសាក់ទៅគឺលោកបកោបកខ្ចាល់ខ្ញុំឯងកោចាញ់ក្រហមគឺលោកទិញឆ្នោតនោះកោចាញ់100លានអីមកចាំដែរមកកោហើយបងកោហើយកុំឲ្យវាជាទៅអាផាត់តផាត់តនេះនេះមិនលក្ខណៈកោលក្ខណៈចាំងហ្មងហ្នឹងប៉ណ្ណឹងឯហ្នឹងអូយគាត់មកឯងចាក់ចំណាស់ហ្នឹងចាក់ស្បែកនឹងផុយអេអូយនេះជាប់ហ្មងអូយហើយនៅហើយលើអើយអូយបានហើយបានហើយខ្ញុំទៅផឹកទឹកក្តៅតិចផាត់ប្រាមានមើលក្បាលខ្ញុំហ្នឹងបាត់ទេកោសចោលខ្ញុំម្ដងហីអីណាកោសឲ្យហើយហីឈងឯងកោសកដាលវាលហើយគាត់កោសក្នុងបន្ទប់ឯងកដាលវាលដែរហើយអូយណូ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 បងយកទៅបងហេណៃហេគេកុំចេះអត់យកទេយកស្អីគេអត់បងហើយណៃថាអត់យកទេ
ខ្ញុំអូនណូណូអូយអត់កើតទេគីឡូវ៉ាលីនេះវាពាក់ព័ន្ធនឹងឃាតកម្មឃាតទេហើយយកមកតម្លាក់ក្នុងលើឯងហ្នឹងមិនទៅអត់កើតទេត្រូវតែហៅប៉ូលីសមកហ្មងហេអូនចាអូនឯងកូនកូនផ្លយមែនចាមែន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 ແມ່ອ້ອນອ້າຍຍໍຍໍປະລີນີ້ຕາឲ្យພວກອ້ອນອ້າຍຢູ່ດາຍອ້າຍອ້ອນອ້າຍອາສາຈົກຂາຍໄດ້ຍໍໄດ້ຍໍໄດ້ຫມູ່ຍໍຕ້ອງຍັງມາໃນປໍອູ້ຍປະລີມັນມີຊາວນັກມາຈັບໄຜໄດ້ຍໍໄດ້ຫມູ່ຍໍໂນໂນໂນອ້ອນອ້າຍມັນມີຊາວນັກໄດ້ຍໍສະໄດ້ໄດ້ອັດສະໄດ້ໄດ້ອູ້ຍມັນອັດສະໄດ້ໄດ້ຫມູ່ຍໍຈັ່ງຍໍໄດ້ຍໍຕ້ອງឲ្យພວກຫມູ່ອ້າຍດັກຂາຍໄດ້ຂາຍໄດ້ອູ້ຍມັນຄືມແບບຫມົນຍໍມີມີສໍາລັບມີສໍາລັບໄປໄປນີ້ດັກຫມູ່ນີ້ນີ້ນີ້ເອີຕຽງຕຽງຕຽງໄດ້ទៀងទៅតែបានតែគួយអើអូអូអូមានមាប់អូអើអើអូអើអូទៅបានណាគួយអូតិចតិចតាចាំយកតាគួយអូយធ្ងន់ចឹងចឹងបន្តគួខ្ញុំមកអូបាទបាលីនេះមិនធម្មតាទេធ្ងន់ចឹងព័ត៌មានឥឡូវមិនបានទេលោកអើយអូយធុងធុងតិចលោកអើយលោកទៅចោះទៅចោះរៀបស្អីផ្ទះប៉ាន់របកលៀងរៀបហើយមើលនេះអាឆ្នាំងនេះអាកាចាស់កាចាស់នេះគូប្រាប់បែឯងអត់មានតិចមើលទេអីអត់មានតិចស្ដាប់ទេអីនូនូនូប្រាប់អាចាស់កាចាស់នេះបានទេអត់ទុកទេវាចង្អែវាសយវាទៅចិត្តណាមើលអានេះឯងមិនបាច់ប្រើអីទៀតទេចាំទៅអានេះឯងចង់ធ្វើសុខធ្វើសួយឯងមិនបាច់ទេអូនូនូនូស្រីស្រីសក្រានជើងឆ្នាំងស្អីក៏ស្រីស្អីក៏ស្រីម៉េចអីនឹងមកឲ្យកបាត់ចោលអស់មិនចោលឡោះអាចចាប់ចាស់មិនចោលឡោះគំទុកប្រាប់កូនឯងមកសិនជំនឿអ្នកណាក៏ដល់ឲ្យអីកូនឯងរបស់ចាស់ចាស់កូន
ឯងកុំយកមកកុំយកណាកូនណាលូនលូនលូនចាំឲ្យមួយមួយមកកំវត់ទៅបងអស់ខ្ញុំកុំឲ្យវាឲ្យដូចឆ្នាំហ្នឹងដាក់ជន់ដាក់ជន់ដាក់អីក៏ទៅពាក់ដៃក៏ទៅពាក់គេលំពេកអីចូលតែមួយទឹកមួយហ្នឹងកូនមួយទឹកហូបបាយកូនតើអើយបបិតជាធ្រាប់ខ្ញុំមែនសូមឲ្យខ្ញុំមានសំណាងនឹងទទួលបានផងលោកសូមឲ្យខ្ញុំបានឃើញដោយបំណងមកលោកសូមឲ្យខ្ញុំបានឃើញដោយបំណងមកបន្តសូមជួយកុំឲ្យខ្ញុំកាំងបេះដូងសម្រាប់ទៀតលោកនូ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 ណោតមហាសំណាងទឹកច្រើនឈ្នះច្រើន